កុំពិបាកចិត្តអីច្បាស់ជាគិតឃើញច្រើនពេកហើយកុំអញ្ចឹងអីកូនឆ្កែចង់បានប្រពន្ធចុងរឿងនេះគ្មានជាប់តាក់ទងនឹងគាត់ទេគឺព្រោះតែម្ដាយកូនឆ្កែណែកុំមករវីរវល់មើលណែអកូនស្រីកូនភាសាលោកស្រីហ្វងលោកម្ចាស់ហ្វងមកពីព្រឹកម្លេះហ៎នៅព្រឹកអីទៀតយើងត្រូវចេញដំណើរហើយពុករៀបចំរួចហើយនៅអរៀបចំអីទៅរៀបចំអីទៅហ៎លោកឪពុកក្មេកក្រែងយើងថាទៅខ្វងជ័យជាមួយគ្នាអីរឿងនេះមិនបានក្រោយពេលដែលពួកឯងទៅបាត់ណាពុកត្រូវមើលខុសត្រូវនៅទីនេះផងលោកឪពុកក្មេងពុកម្សិលមិញពុកលេងបៀថ្ងៃនេះចាប់ដើមនិយាយដើមគេហើយពុកចាប់និស័យជាមួយពួកគាត់ទេមិនមែនទេកូនស្រីការពិតក្រៅពីហាត់គុណនៅមានរឿងសប្បាយដល់ម្លឹងដែរតាពុកមើលតើពុកសមទេហេតុនេះហើយបានបង្កើតឯងមកតាមពិតក្រោយពួកឯងទៅបាត់បើលីស៊ីវ៉ាន់មកដល់ទីនេះទៀតពុកអាចទប់ទល់នឹងពួកវាបានដែរត្រូវទេត្រូវហើយពួកយើងអត់ចេះខ្វាច់គុណទេបើលោកម្ចាស់នៅគ្រាន់ទប់ទល់ជាមួយស្រីនោះលោកម្ចាស់រៀបចំរួចរៀបចំរួចរាល់ហើយណាស់ហើយបានហើយលោកប្តីយើងចេញដំណើរទៅណាស់ហើយចុះអស់លោកស្រីទាំងអស់ខ្ញុំលាហើយតាមសម្រួលខ្ញុំលាហើយលាហើយប្រយ័ត្នផងណាមិននិយាយដល់ណាហើយបើពិតជាស្លាប់មែននោះជាការប្រសើរណាស់ឥឡូវខ្ញុំបានដូចយ៉ាងស្រួលនៅក្នុងក្តារមឈូសហើយខ្ញុំកំពុងអៀវឯងហើយឯងនៅធ្ងន់ទៀតហ៎អ្នកខ្លាហានហ្វងមិនងាយឲ្យគេអៀវទេឯងជាមួយខ្ញុំប៉ះសាច់គ្នាទៅហើយនៅនិយាយស្អីទៀតឯងសុំកម្លាំងខ្លះទេផ្លូវនៅវែងឆ្ងាយណាស់ទៅកាន់វត្តសៃលីនណាត្រូវហើយនៅមានផ្លូវដ៏សែនឆ្ងាយផងតាំងស្មារតីឡើងសៅលីនសៅលីនតាំងស្មារតីតាំងស្មារតីសៅលីនសៅលីនតាំងស្មារតីតាំងស្មារតីសៅលីនអើបៃខិនអីហ្នឹងហើយហ៎មិនអីហ្នឹងឯងមិនសមធ្វើជាអ្នកគុណនិយមទេបើនិយាយទៀតខ្ញុំជប់អៀវឯងហើយបើឯងឈប់មានហេគុណបើហេគុណឈប់ក៏មានម៉ែខ្ញុំដែរដែរម៉ែគ្មានកម្លាំងអៀវឯងទេអ្នកកំឡោះខំទប់ទល់ទៅដើរទៅឆាប់ទៅរំពឹងលើឯងហើយអ្នកកំឡោះត្រូវតែតាំងស្មារតីសាវលីនសាវលីនតាំងស្មារតីតាំងស្មារតីសាវលីនបើកទ្វារបើកទ្វារទៅបើកទ្វារបើកទ្វារទៅសេវឡៃពុកឲ្យយើងចេញទៅហើយពិតមែនទេចេញមកព្រមលេខខ្ញុំទៅហើយហ៎ពុកខ្ញុំចង់ទៅដល់លេងហ្វុងសេយកស្លាប់បាត់ហើយមិនដែលទេពុកកុហកខ្ញុំដើរលឿឡើងទៅមិនភ្លៀងឥឡូវហើយនៅកណ្ដាលព្រៃស្ងាត់រកតែសមល់ខ្មោចមួយក៏គ្មានដែរគិតទៅពួននៅណាទៅរន្ទះបាញ់ចុះអាប់ទៀតសភាពបែបនេះគួរតែមានវិហារបាក់បែកមួយហើយមែនតើឃើញទេខ្ញុំស្មានត្រូវដែរតែវិហារបាក់បែកឃើញទេខ្ញុំពិតជាស្មានត្រូវមែនពួកឯងមានយល់ថាវិហារបាក់បែកនេះហាក់បីដូចជារន្ធត់ឬព្រួយហើយមិនដែលប្រព្រឹត្តខុសឆ្គងកណ្ដាលយប់មិនខ្លាចខ្មោចគោះទ្វារទេមានខ្មោចក៏ត្រូវតែជ្រោកភ្លៀងសិនដែរដែរទេតាមពិតទៅទីនេះក៏មិនជាព្រឺព្រួចប្រហែលដែរណា ល់ដីឲ្យកំពង់ភ្លើងមកលោកស្រីក្រែងនៅលោកស្រីហ៎មែនទេត្រូវហើយនៅខ្ញុំមេខ្ញុំចូលទៅមើលយ៉ាន់តិចណាប្រយ័ត្នផងណាវ៉ាពិតជាវិហារបាក់បែកមួយមែនសៃយកយ៉ាងម៉េចហើយកូនអីទេខ្ញុំមិនអីទេតែខ្ញុំឈឺបត់ជើងណាស់ហើយមិនក៏ពិបាកម្ល៉េះចំមែនព្រះអង្គអើយព្រះអង្គល្មើដល់ព្រះអង្គហើយសូមកុំប្រកាន់អីណាសៃយកមិនចេះអីទេខ្ញុំម្ចាស់សុំទោសសុំទោសជំនួសលោកស្រីហាខ្ញុំបានរមើលហើយក្រោយពេលរូបព្រះបដិមាកអត់មានអីទេថាម៉េចស្អីក៏អត់ដែរយើងគួរតែរកអុកខ្លះបង្កាត់ទៅបានណាបើមិនអញ្ចឹងបន្តិចទៀតភ្លៀងធ្លាក់មកមុខជារងាស្លាប់ហើយនៅអឺស្អីទៀតឆាប់ទៅរកទៅទុកខ្ញុំទៅណាស់កាន់អេខ្ញុំទៅជាមួយឯងណាវៃខិនបាទឯងនៅថៃសៃយកអូវាចង់ទៅបាត់ជើងធំបាទណែឯងរងាទេមិនរងាទេប៉ុន្តែពិតជាចង់ទៅបាត់ជើងធំណាអញ្ចឹងឯងទៅបាត់ជើងនៅខាងក្រោយពីណាឯងទៅកំដរយើងផងណាសូម្បីទៅបាត់ជើងក៏ឲ្យយើងទៅកំដរដែរអើយខ្ញុំខ្លាចណាស់ខ្លាចស្អីខ្លាចខ្មោចហ៎អញ្ចឹងឯងយកមែកឈើមួយទៅដុតទៅព្រោះអីពួកខ្ញុំនិយាយថាខ្មោចវាខ្លាចភ្លើងណាស់ណាឆាប់យកទៅដុតទៅមិនកើតទេឯងកំដរខ្ញុំទៅណាស្អុយណាស់អើយមិនឯងដឹងឯងធ្លាប់ទេស្អុយណាស់ឆាប់កំដរខ្ញុំទៅអត់ទេមិនកំដរក៏ហីទៅចាំឯងខ្ញុំមកវិញខ្ញុំឲ្យគាត់កំដរខ្ញុំក៏បានដែរឈឺឲ្យស្អត់ទៅអាយ៉ាវីវយពិតជាមានភ្លៀងមែនអេវីវយគាត់ទាំងពីរមិនទៅទឹកខ្លួនទេមិនក៏មិនឆាប់ទៅរករបស់ណាបាំងភ្លៀងទេយកទៅជូនគាត់ទេអូសយកសយកណែណែរកបានឆាប់មួយណាប៉ុន្តែឆាត់រហែកមិនអាចទទួលបាន3នាក់ទេឆាប់កន្លោះទៅមើលអាយ៉ាប្រសើរដែរតាអ្នកណាថាបាំងពី3នាក់នោះឲ្យម៉ែខ្ញុំបាំងតែម្នាក់គាត់បានហើយឆាប់ទៅទៅក៏ទៅជឿស្លាប់ទៅអើយស្លាប់ហើយស្លាប់ហើយទប់លេងជាប់ហើយស្លាប់ហើយអង្គុយយូរទៅកាន់តែឈឺជួលឡើងទ្រាំលេងបានហើយហើយទ្រាំលេងបានហើយទៅរកកន្លែងគួរសមសិនមិនមែនទេដឹងកណ្ដាលព្រៃភ្នំខ្មៅងងឹតចង់ទៅរកបាត់ជើងទៀតវេទនាមែនណាហើយអីក៏វេទនាម្លេះទេសូមមេត្តាកុំប្រកាន់ខ្ញុំអីកុំប្រកាន់ខ្ញុំអី